ចិនប្រកាសថាមិនចង់រងផលប៉ះពាល់ដោយសារទណ្ឌកម្មប្រទេសលោកខាងលិចលើរុស្ស៊ីឡើយរដ្ឋមន្ត្រីការបរទេសចិនលោក Wang Yi បានអះអាងថាប្រទេសរបស់លោកមិនចង់រងផលប៉ះពាល់ដោយសារការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់ប្រទេសលោកខាងលិចលើប្រទេសរុស្ស៊ីឡើយដោយសារចិនមិនមែនភាគីក្នុងចំណោម លោកថ្លែងដូចនេះថាចិនមិនមិនជាភាគីនៃវិបាតនោះទេហើយយើងមិនចង់ប្រងផលប៉ះពាល់ដោយសារការដាក់ទណ្ឌកម្មនោះឡើយនេះបយងតាមសេចក្តីសន្និធិតាមទូរសាពរបស់លោកជាមួយនឹងរដ្ឋមន្ត្រីការបរទេសអេស្ប៉ាញលោកចូសម៉ានូអែលアル ਬारे សដែលត្រូវបានចុះផ្សាយនៅថ្ងៃអង្គារទី15ខែមីនានេះ សូមបញ្ជាក់ថាការអាងរបស់មន្ត្រីចិនកើតឡើងចំពេលដែលសម្ពាធយ៉ាងខ្លាំងលើចិនដើម្បីគំឲ្យមានការគ្រប់គ្រងដល់រុស្ស៊ីលោក Jack Sullivan ទីប្រឹក្សាសម្ន្តិសុខជាតិអាមេរិកបានធ្វើការประเมินដោយផ្ទាល់ថាចិននឹងរងផលវិបាកធ្ងន់ធ្ងរបើហ៊ានជួយរុស្ស៊ីឲ្យកិច្ចបន្តកម្មនិងផ្តល់ជំនួយយោធាដល់រុស្ស៊ីសហរដ្ឋអាមេរិកបានប្រមានទៅកាន់ប្រទេសចិនមិនឲ្យផ្តល់ជំនួយផ្នែកហិរញ្ញវត្ថុនិងយោធាទៅកាន់ប្រទេសរុស្ស៊ីនោះទេ នេះបើយោងតាមការចុបផ្សាយនៅក្នុងបណ្ដាញសារព័ត៌មាន Channel News Asia នៅព្រឹកថ្ងៃអង្គារទី15ខែមីនានេះការព្រមានខាងលើត្រូវបានធ្វើឡើងស្របពេលដែលពិភពលោកបន្តដាក់ទណ្ឌកម្មចំពោះអ្នកនយោបាយជាន់ខ្ពស់និងក្រមមហាសេដ្ឋីរុស្ស៊ីកាន់តែច rar អ្នកថែមទៀតគណៈដឹកកម្មភាពឆ្លៀនពេលរបស់กองទัพរុស្ស៊ីទៅលើប្រទេសអ៊ុយក្រែនបានសម្ลับមនុស្សរាប់ពាន់នាក់ហើយបើគិតចាប់ពីពេលបើកការវាយប្រហារតាំងពីថ្ងៃទី24ខែកុម្ភៈមក នៅចំពោះមុខការឈ្លានពានចូលក្នុងប្រទេសអ៊ុយក្រែននេះរុស្ស៊ីតែងតែអះអាងអំពីសកម្មភាពរបស់ខ្លួនថាជាប្រតិបត្តិការយោធាពិសេសដែលត្រូវបានធ្វើឡើងក្នុងគោលបំណងការពារប្រទេសនិងទប់ស្កាត់អំពីការប្រឡាយពូច្សាអំពីសំណាក់ប្រទេសដែលជាសត្រូវជាមួយរុស្ស៊ីទោះបីជាយ៉ាងណាក៏ដោយចោះសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសសម្ព័ន្ធមិត្តបានបដិសេធចំពោះការអះអាងរបស់រុស្ស៊ីនិងបានចាត់ថាវាគ្រាន់តែជាលេសរបស់រុស្ស៊ីប៉ុណ្ណោះ ហើយជាក់ស្ដែងសកម្មភាពនេះគឺជាការឈ្លានពានចូលក្នុងប្រទេសអ៊ុយក្រែនដោយខុសច្បាប់នឹងខូខៅបំផុតបាទលោកលោកស្រីអ្នកនាងកញ្ញាជិតទីមិត្ត្រៃសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែននៅពេលនេះឈានចូលដល់សัปดาห์ទី3ហើយការចរចា3 4លើកទៅហើយគឺมันមានផលផ្លែសម្រាប់ការបញ្ចប់សង្គ្រាមមួយនេះឡើយហើយពីមួយថ្ងៃទៅមួយថ្ងៃប្រទេសរុស្ស៊ីគឺរងការដាក់ទណ្ឌកម្មយ៉ាងច្រើនពីប្រទេសលោកខាងលិច យោធារបស់រុស្ស៊ីកំពុងតែវាយសម្រុកទៅមុខដើម្បីដណ្ដើមយកទីក្រុងគៀវហើយទីហានរបស់អ៊ុយក្រែនបានតស៊ូយ៉ាងស្វិតស្វាញដើម្បីការពារទីក្រុងរបស់ខ្លួនមិនដឹងថាតើសង្គ្រាមរវាងរុស្ស៊ីនឹងអ៊ុយក្រែនត្រូវបញ្ចប់នៅពេលណាហើយបើមិនបញ្ចប់នោះទេតើសង្គ្រាមលោកលើកទី3អាចកើតឡើងដែរឬទេចង់ដឹងព័ត៌មានកាន់តែច្បាស់ហើយទទួលបានព័ត៌មានថ្មីៗសូមជួយ subscribe និងរូបកណ្ដឹងដើម្បីបានព័ត៌មានថ្មីៗក្នុងដៃលោកអ្នក